មើលឃើញជាក់ស្ដែងនឹងភ្នែករាល់ថ្ងៃនេះណាឆ្នាំញៀនស្រាស្រីសបាយរីករាយផឹកស៊ីជួបជុំកាកាយគ្មានគិតអីទេខ្មែរយើងរាល់ថ្ងៃដូចរៃអញ្ចឹងញោមអាត្មាមើលទៅដូចរៃអញ្ចឹងអាដឹងតែពីរំអីច្រៀងហើយបើចិនអីយួនដូចសមោចអញ្ចឹងអានោះដឹងតែពីវិចដឹងតែពីស្ពាយដឹងតែពីសំមកឯងនេះដឹងតែពីរំអីច្រៀងមួយថ្ងៃមួយថ្ងៃអូហើយបើផឹកនេះផឹកខួបប្រាំងខួបភាសាថ្ងៃណាក៏ផឹកបើកភ្នែកផឹកដេកផឹកដើរផឹកអង្គុយផឹកជួបជុំផឹកសៅផឹកអាទិត្យផឹកជុំបិណ្ឌផឹកចូលឆ្នាំផឹកកឋិនផឹកការផឹកឡើងផ្ទះផឹកជប់លៀងផឹកផឹករហូតបាទដូចគ្មានថ្ងៃស្រាកផងណាហើយអាទស្សនៈអ្នកផឹកនេះមកនិយាយបន្តិចទៅញោមចាំចូលធរវិញនិយាយពីជីវិតនឹងតិចទៅយើងគួរពិចារណាញោមហើយគួរភ្ញាក់រលឹកទាំងអស់គ្នាញោមមើលចិនមើលយួនណាយួនអីវាមកតដៃតទេប៉ុន្តែមក3 4ឆ្នាំធ្វើតកែឯងគ្រប់ទៅគ្នាហ្នឹងហើយយើងសង្វេគហើយយើងនេះគិតតែពីសបាយរីករាយហើយអាទឹកហ្នឹងមិនមែនដាក់ទៅវាសបាយទៅវាចម្រើនអាយុចម្រើនសុខភាពហ្នឹងវាបំផ្លាញទាំងអស់តាំងពីសុខភាពតាំងពីពេលវេលាតាំងពីទ្រព្យសម្បត្តិតាំងពីកេរ្តិ៍ឈ្មោះកិត្តិយសវាទៅទៅទាំងអស់ហ្នឹងយាយបាទអាហើយទស្សនៈអ្នកផឹកនេះអឺផឹកដើម្បីរងចាំរង្វាន់ធំហ៎អាទិញផឹករងចាំរង្វាន់ធំតែលោកបានអារង្វាន់ឡានអញ្ចឹងណាវាមិនតាន់បានឡានជីក៏ទៅឡានកិនងាប់ទៅក៏មានពេលព្រោះផឹកទៅដើរមកផ្លូវម្នាក់ឯងអីហ្នឹងយាយអាអាអាត្មានិយាយចឹងមកតោកុំឲ្យប៉ះពាល់គ្នាអ្នកផឹកទៅណាគ្រាន់តែបញ្ជាក់ថាឲ្យយើងរៀនភ្ញាក់រលឹកខ្លះទៅហើយយាយហើយបើក្រុមហ៊ុនវិញគេខំប្រឹងផ្សព្វផ្សាយបេះដូងខ្ញុំស្រាបៀខ្ញុំអើល្អណាស់ឮតែបោះខ្ញុំហ្នឹងវាត្រូវហើយខ្ញុំមែនទេយាយបេះដូងខ្ញុំស្រាបៀខ្ញុំប្រទេសជាតិខ្ញុំខ្ញុំទាំងអស់ណាអាប្រទេសគេមានមកឈួតដោយឯងហ្នឹងណាអើប្រជាពលរដ្ឋគេមានមកប៉ោឡែដូចយើងហ្នឹងណាហើយអឺវាបោះខ្ញុំទៅទាំងអស់មែនហ្នឹងបេះដូងខ្ញុំមែនហ្នឹងអាផឹកហើយសវឹងទៅដើរតាមផ្លូវឡានកិនងាប់អាណាមិនងាប់ខ្ញុំហើយបើជុំគ្នាផឹកទៅទាស់គ្នាវាយកាត់ចាក់គ្នាចាក់អាណាមិនចាក់ខ្ញុំមកដល់ផ្ទះសវឹងទៅខឹងប្រពន្ធផ្ទះប្រពន្ធបែកមុខបែកមាត់ប្រពន្ធអាណាមិនប្រពន្ធខ្ញុំសវឹងទៅក្តៅកាហាយអត់វាយប្រពន្ធទៅបោកពីងទឹកចោល5ពីងអាណាមិនពីងខ្ញុំបោកចានអស់មួយរាវចានអាណាមិនចានខ្ញុំខ្ញុំទាំងអស់ណាវាត្រូវហើយវាមានអាណាមកចូលរួមខាតជាមួយខ្ញុំខ្ញុំទៅទាំងអស់ហ្នឹងនិយាយអត្តន័យខ្ញុំហ្នឹងវាត្រូវហើយបើអញ្ចឹងសង្វេគណាស់ញោមអស់កុំនិយាយរឿងគេប៉ុន្តែមិនមែនរឿងគេទេលោកមានតួនាទីក្នុងការប្រាប់ប្រងតម្រង់ផ្លូវឲ្យយើងដើរមកឲ្យត្រូវផ្លូវណាដែលនាំយើងមកចម្រើនផ្លូវណាដែលនាំយើងទៅសុខអាត្មាចិត្តតែឆ្លៀតមួយម៉ាត់មួយម៉ាត់ទៅបើយើងចង់បានសេចក្តីសុខនោះវានៅតែខ្លួនយើងឯងយាយឲ្យតែដំណើរជីវិតយើងប្រព្រឹត្តទៅក្នុងផ្លូវដែលត្រូវគឺយើងសុខណាមិនបាច់ទៅសុំសុខពីអ្នកណាទេទៅសុំសុខពីលោកលោកឲ្យយាយមិនបានទេទៅសុំសុខពីព្រះព្រះក៏ឲ្យមិនបានដែរយាយវានៅទាំងខ្លួនយើងហ្នឹង